ភាសាទាំងអស់ហ្នឹងមិនមែនគ្រាន់តែជាដុំថ្មទេប៉ុន្តែវាគឺជាដួងព្រលឹងរបស់ដូនតារបស់យើងដែលគាត់បានខិតខំប្រឹងប្រែងកសាងតាំងពីយូរលង់ណាស់មកហើយនិយាយរួមទៅវាគឺជាអត្តសញ្ញាណរបស់ពួកយើងអញ្ចឹងនៅពេលដែលត្រូវគេបំផ្លាញអញ្ចឹងទាំងយើងទាំងគេគឺប្រកាសជាខឹងហើយខ្ញុំជឿថាមិនមែនតែខ្ញុំទេគឺបងប្អូនជនរួមជាតិខ្មែររបស់យើងទាំងអស់គ្នាគឺសិតតែខឹងទាំងអស់គ្នាប៉ុន្តែក្រៅពីខឹងហ្នឹងយើងក៏បានព្យាយាមធ្វើដូចជាគេវីដេអូក៏ដូចជាឥឡូវហ្នឹងអញ្ចឹងយើងមានជាការជួយគ្នាទៅវិញទៅមកជួយខ្មែរយើងជួយទៅដល់បងប្អូនជនភៀសសិតទាំងអស់ភាសាទាំងអស់ហ្នឹងវាមិនមែនដូចជាផ្ទះដែលយើងអាចគេជួលជាងសាងសង់មកត្រឹមមួយខែពីរខែមួយឆ្នាំពីរឆ្នាំបានទេចាយើងមិនមែននិយាយរួមទៅមិនមែនថាឲ្យតែមានលុយធ្វើបានគឺអត់ទេអញ្ចឹងហើយគឺសោកស្ដាយខ្លាំងមែនទែននិយាយរួមទៅគឺចិត្តស្រឡាញ់ក៏ដូចជារួបរวมសាមគ្គីគ្នាក្នុងនាមជាឈាមខ្មែរតែមួយខ្ញុំគិតថាការដែលខ្ញុំចេញពីធ្វើការទៅម៉ោង7ម៉ោង8អីហ្នឹងវាធ្វើឲ្យខ្ញុំបាក់កម្លាំងខ្ញុំអស់ល្ងុយប៉ុន្តែសម្រាប់បងដែលគាត់នៅជ័យដែនបងជនភៀសសឹកដែលគាត់អត់បានគេងស្ងប់សុខវិញសួរថាតើគាត់មានអារម្មណ៍យ៉ាងណាអញ្ចឹងបើគ្រាន់តែយើងធ្វើការអស់កម្លាំងប៉ុណ្្នឹងហើយយើងយកលេសថាអូយើងអត់អាចមកបានទេយើងអស់កម្លាំងយើងហត់ខ្លាំងណាស់អញ្ចឹងពួកគាត់បានគេងស្រួលដូចយើងដែរពួកគាត់ត្រូវរត់ចេញពីផ្ទះពួកគាត់ត្រូវបូជាសាច់ស្រស់ឈាមស្រស់ការពារយើងនៅសមរភូមិអញ្ចឹងខ្ញុំគិតថាវាមិនមែនជាកាតព្វកិច្ចទេប៉ុន្តែវាគឺជាទឹកចិត្តវាគឺជាអ្វីដែលខ្ញុំចង់ធ្វើហើយខ្ញុំជឿថាបងផ្សេងទៀតបើសិនជាបងចង់ធ្វើក៏បងអាចមកចូលរួមជួយជាមួយនឹងពួកយើងបានដូចគ្នាដែរជាចុងក្រោយខ្ញុំសូមអត់មានអីផ្សេងក្រៅពីម្រាមដៃ10សំពះអរគុណទៅដល់បងទាហានខ្លាំងមែនទែនដែលគាត់អត់ខ្វល់ពីអាយុជីវិតរបស់ខ្លួនឯងដោយសារតែពួកគាត់ទើបពួកខ្ញុំទាំងអស់គ្នាអាចនៅប្រកបមុខរបររស់ស៊ីឬក៏ជីវិតបានបែបធម្មតាបែបលក្ខណៈថាយើងពិបាកក្នុងចិត្តប៉ុន្តែយើងអត់មានពិបាកផ្លូវកាយទេប៉ុន្តែពួកគាត់វិញគឺពួកគាត់ប្រឈមមុខនិយាយរួមទៅគឺគាត់បន្ថយជីវិតពួកគាត់ការពារពួកយើងអញ្ចឹងហើយដឹងត្រឹមថាខ្ញុំអរគុណក៏ដូចជាជឿជាក់ទៅលើរាជរដ្ឋាភិបាលកម្ពុជារបស់យើងអរគុណ